យើងធ្វើការរៀនជាមួយនឹង comment មួយចំនួនផងដែរឧទាហរណ៍ comment ទី1 comment select ប្រើសម្រាប់ចុចលើ object ដែលយើងចង់ចុចរបៀបប្រើ click លើ icon select លើ object តោះឥឡូវយើងចូលទៅមើលនៅក្នុងកម្មវិធី SketchUp របស់យើងផ្ទាល់មុនដំបូងឧទាហរណ៍យើងមាន object មួយរាងជាចតុកោណកែងយើងយក icon select ហើយយើងចុច right click លើនឹង2ដង select object បានហើយចូលមក comment ទី2 comment pen comment ចាក់ពណ៌និយាយចេះមកទៅ comment ចាក់ពណ៌comment ហ្នឹងប្រើសម្រាប់ចាក់ពណ៌ឬក៏ប្រើប្រាស់លើ material ឧទាហរណ៍ថារបៀបប្រើប្រាស់វាដែលយើងចុចលើ click លើ icon ហ្នឹងទៅឬក៏ shortcut key វាអក្សរ B ជ្រើសរើសយកពណ៌ដែលយើងចង់បានហើយយើង select លើ object ដើម្បីចាក់ពណ៌វាអូខេឥឡូវយើងចាប់ផ្ដើមធ្វើការចាក់ពណ៌យើងវាយ comment អក្សរ B មកយើងវាយ comment អក្សរ B វា load មកហើយ load comment នឹងមកហើយយើងចាប់ផ្ដើមវាយយក comment B ហើយយើងចាប់ផ្ដើមរើសពណ៌ដែលយើងចង់បានមកទីឲ្យយើងយកពណ៌ខាងក្រោមគេនេះមកយើងចុចលើនឹងមួយមកឃើញវាចាក់បានហើយចាក់បានពណ៌អ្វីដែលយើងចង់បានហើយអូខេយើងចុចថែមទៀតមកអូខេវាចាក់បានហើយយើងចុចដុំយើងចុចត្រង់ណាគឺវាចាក់ពណ៌ឲ្យនៅត្រង់ហ្នឹងហ្មងអាហ្នឹងចំពោះ comment ចាក់ពណ៌ឬក៏ចាក់ material ហ្នឹងយើងនិយាយភាសាខ្មែរស្រួលស្ដាប់ហើយចូលមក comment ទី3 comment ទី3បានន័យថាប្រើសម្រាប់ចាក់ពណ៌ម្ដងឲ្យបានទាំងអស់អាហ្នឹងរបៀបប្រើវាយើងចុច shortcut key វាអក្សរ B ជ្រើសរើសពណ៌ដែលយើងចង់បានរួចហើយយើងចុចអក្សរ shift ឲ្យជាប់ចុច shift ឲ្យជាប់ហើយយើងចុចលើ object ចុចលើ object ទៅគឺពណ៌ដែលយើងចាក់ហ្នឹងគឺវា load ទៅលើ object ទាំងអស់ហើយហ្នឹងយើងចាក់ម្ដងគឺបានពណ៌លើ object ទាំងអស់ហ្មងវាអត់ពិបាកនៅចុចមួយដូចយើងចាក់ពណ៌មិញហ្នឹងឯងឥឡូវយើងចាប់ផ្ដើមចូលមើលក្នុង SketchUp យើងវិញអូខេឥឡូវខ្ញុំចាប់ផ្ដើមយកនេះឯងខ្ញុំមាន material មួយទៀតខ្ញុំមាន object មួយទៀតខ្ញុំមាន object មួយហើយខ្ញុំពុះវាហើយខ្ញុំតើវគ្គខ្ញុំចាក់ពណ៌ខ្ញុំចុច B enter select ពណ៌ដែលយើងចង់បានហើយខ្ញុំចុច shift ឲ្យជាប់ដល់ពេលចុច shift ជាប់ហើយយើងយកចុច right click នៅលើចុចលើ object ហ្នឹងទៅគឺវាចាក់ពណ៌ឲ្យទាំងអស់ហ្មងឃើញទេវាចាក់ពណ៌ឲ្យមកទាំងអស់ហើយវាអាហ្នឹងវាស្រួលជាងយើងចាក់ material មុនហ្នឹងយើងចាក់ពណ៌មុនហ្នឹងវា